ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះគឺយើងបន្តបដោតទៅលើសំណុំរឿងអាហ្វហ្គានីស្ថានស្ដីពីបារាំងនិងអង់គ្លេសស្នើបង្កើតតំបន់សុវត្ថិភាពនៅក្នុងទីក្រុងកាប៊ូលដោយយើងមានអៀងសុកមិញចូលខ្លួនឆ្លើយនឹងសំណួររបស់នាងខ្ញុំជម្រាបសួរសុកមិញចាស់ជម្រាបសួរស្រីពេជ្រនៅថ្ងៃនេះប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងបានប្រកាសថាបារាំងនិងអង់គ្លេសនឹងស្នើសុំទៅអង្គការសហប្រជាជាតិឲ្យបង្កើតតំបន់សុវត្ថិភាពឬហៅថា safe zone មួយនៅក្រុងកាប៊ូលហើយអ្វីបានជាបារាំងចង់បង្កើតតំបន់នេះសុកមិញជាស្រីពេជ្រនៅថ្ងៃច័ន្ទទី30សីហាស្អែកនេះសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកជំនួបប្រជុំបន្ទាន់មួយដើម្បីពិភាក្សាអំពីវិបត្តិអាហ្វហ្គានីស្ថាននៅក្នុងឱកាសនោះបារាំងនិងអង់គ្លេសដែលបានរៀបចំគម្រោងសេចក្តីសម្រេចចិត្តរួមគ្នាហើយនឹងស្នើទៅកាន់ក្រុមប្រឹក្សាសន្តិសុខឲ្យបង្កើតតំបន់សុវត្ថិភាពមួយនៅកាប៊ូលដើម្បីទុកផ្លូវឲ្យប្រជាពលរដ្ឋអាហ្វហ្គានីស្ថានដែលចង់ចាកចេញពីប្រទេសក្រោយថ្ងៃទី31សីហានោះផងហើយដើម្បីបើកផ្លូវឲ្យសហគមន៍អន្តរជាតិបន្តសកម្មភាពមនុស្សធម៌ជួយអាហ្វហ្គានីស្ថានផងនិងដើម្បីឲ្យសហគមន៍អន្តរជាតិអាចបន្តដាក់សម្ពាធលើពួកតាលីបង់បានទៀតនៅក្រោយពេលដែលកងទ័ពអាមេរិកដកចេញអស់ទាំងស្រុងពីអាហ្វហ្គានីស្ថានបាទតាមប្រសាសន៍របស់លោកប្រធានាធិបតីបារាំងសៃពេចការបង្កើតតំបន់សុវត្ថិភាពនេះមានសារៈសំខាន់ខ្លាំងណាស់និងត្រូវតែស្ថិតនៅក្រោមការដឹកនាំនិងសម្រេចរបស់អង្គការសហប្រជាជាតិគេធ្វើយ៉ាងដូច្នេះដើម្បីឲ្យសមាជិកនីមួយៗអាចបញ្ចេញសកម្មភាពទៅតាមកម្រិតទទួលខុសត្រូវរបស់ខ្លួនរៀងៗខ្លួនសមាជិកនីមួយៗនោះគឺលោកប្រធានាធិបតីបារាំងចង់សម្ដៅទៅលើប្រទេសចិននិងរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍ម្នាក់ដែរហើយមានសិទ្ធិប្រើវេតូប្រឆាំងផងតែត្រូវបានគេសង្ស័យថាជាអ្នកគាំទ្រពួកតាលីបង់ក្នុងការវិលត្រឡប់មកកាន់អំណាចនៅអាហ្វហ្គានីស្ថានវិញនៅក្នុងពេលរងចាំសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រតិបត្តិការជំនឿនៅតែបន្តតែនៅក្នុងបរិបទដ៏តានតឹងបំផុតព្រោះថាមានការគំរាមកំហែងពីវិវកម្មខ្ពស់ណាស់នេះបើតាមប្រសាសន៍របស់លោកប្រធានាធិបតីអាមេរិកនៅយុគមិញនេះមិនថាអញ្ចឹងឯងសោះមិញចាមែនហើយស្រីពេជ្រភេរវកម្មអាចផ្ទុះបាននឹងផ្ទុះឡើងនៅគ្រប់វិនិតីទាំងអស់នៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅយុបមិញលោកប្រធានាធិបតីអាមេរិកโจ Biden បានប្រកាសថាប្រតិបត្តិការវាយប្រហារដោយប្រើ drone សម្លាប់អ្នកទទួលខុសត្រូវរបស់អង្គការរដ្ឋអ៊ីស្លាមនៅអាហ្វហ្គានីស្ថានបាន2អ្នកកាលពីថ្ងៃសុក្រនោះមិនមែនជាប្រតិបត្តិការចុងក្រោយទេហើយអាមេរិកនឹងបន្តតាមកម្ចាត់ជនដែលមានពាក់ព័ន្ធនិងប៉ុនប៉ងធ្វើភារវកម្មសម្លាប់ជននៅស៊ីវិលស្រោត្រង់នៅកាប៊ូលទៀតក៏ប៉ុន្តែស្ថានភាពនៅក្នុងទីក្រុងតែម្ដងកំពុងតែប្រឈមនឹងគ្រោះថ្នាក់និងការគំរាមកំហែងភារវកម្មខ្ពស់បំផុតលោកប្រធានាធិបតី Biden បានប្រមានអំពីគ្រោះរងការវាយប្រហារភារវកម្មនៅក្នុងតំបន់អាកាសយានដ្ឋានក្រុងកាប៊ូលនៅរវាង24ម៉ោងទៅ36ម៉ោងឬក៏ត្រូវជាថ្ងៃអាទិត្យនិងថ្ងៃច័ន្ទស្អែកនេះដែលជាថ្ងៃចុងក្រោយបង្អស់មុននឹងកងទ័ពអាមេរិកត្រូវដកចេញទាំងស្រុងពីអាហ្វហ្គានីស្ថានតែម្ដងផងអាមេរិកក៏ទើបតែនឹងបានបង្ហាញអត្តសញ្ញាណទាហានអាមេរិកចំនួន13នាក់ដែលបានស្លាប់នៅក្នុងភារវកម្មកាលពីថ្ងៃប្រហ័សក្នុងចំណោមនោះមាន5នាក់ទើបតែមានអាយុ20ឆ្នាំពលគឺពួកគេបានកើតនៅក្នុងឆ្នាំ2001ដែលអាមេរិកចូលទៅធ្វើសង្គ្រាមបណ្ដេញពួកតាលីបង់ពីអាហ្វហ្គានីស្ថានហើយបានស្លាប់ទៅវិញនៅពេលដែលអាមេរិកដកកងទ័ពចេញពេលពួកតាលីបង់វិលមកចូលកាន់អំណាចនៅអាហ្វហ្គានីស្ថានតាមគម្រោងនោះអាមេរិកត្រូវដកកងទ័ពនិងបញ្ឈប់រាល់គ្រប់សកម្មភាពជម្លៀសនៅអាកាសយានដ្ឋានក្រុងកាប៊ូលត្រឹមថ្ងៃទី31សីហាអាកាសយានដ្ឋានក្រុងកាប៊ូលដែលជាទីតាំងតែម្ដុំគត់កំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាមេរិកនាពេលនេះក៏កំពុងតែរងសម្ពាធនិងច្រឡប់យកដោយពួកតាលីបង់ជាបណ្ដាបណ្ដាទៀតទៅហើយតាលីបង់បានព័ទ្ធគ្រប់ច្រកនិងផ្លូវមកកាន់អាកាសយានដ្ឋានដោយបើកឲ្យតែអនុញ្ញាតឲ្យលីតែឡានដែលមានបានចូលទេទើបអនុគ្រោះឲ្យចូលទៅកាន់អាកាសយានដ្ឋានមេបញ្ជាការរបស់ពួកតាលីបង់បានប្រកាសថានឹងកាន់កាប់អាកាសយានដ្ឋានទាំងមូលតែម្ដងនៅក្នុងពេលឆាប់ៗនេះក៏ប៉ុន្តែដែលហេតុថាពួកតាលីបង់គ្មានអ្នកចេះបើកយន្តហោះគ្មានអ្នកចេះត្រួតពិនិត្យផ្លូវអាកាសតាលីបង់កំពុងតែចរចាជាមួយនឹងពួកប្រទេសទួគីនិងកាតាដើម្បីសុំជំនួយគ្រប់គ្រងអាកាសយានដ្ឋានដោយតាលីបង់ជាអ្នករក្សាតែសន្តិសុខឯចំណែកខាងទួគីវិញត្រូវកាន់ខាងឡូជីស្ទីកតាមមើលទៅនឹងអាចមានករណីជម្លៀសពលរដ្ឋអាហ្វហ្គានីស្ថានដែលចង់រត់គេចពីរបបតាលីបង់ដែរទេក្រោយការដកកងទ័ពអាមេរិកទាំងស្រុងនៅថ្ងៃទី31សីហានោះស្រីពេជ្រប្រតិបត្តិការជម្លៀសនៅអាហ្វហ្គានីស្ថានក្រុង
ឬក៏ក្រុងកាបូនៅអាកាសយានដ្ឋានក្រុងកាបូនោះវាបានបិទបញ្ចប់សោះទៅហើយសម្រាប់បណ្ដាប្រទេសធំៗមួយចំនួនដូចជាអេស្ប៉ាញអូស្ត្រាលីអាល្លឺម៉ង់កាណាដាអ៊ីតាលីអង់គ្លេសឬក៏បារាំងគឺនៅមានសកម្មភាពតែមួយគត់ខាងសហរដ្ឋអាមេរិកទេប៉ុន្តែបារាំងដែលបានបិទបញ្ចប់ប្រតិបត្តិការ ជំនឿជាផ្លូវការនៅត្រឹមយប់ថ្ងៃសុក្រនោះបានបង្ហាញចេតនាចង់ជួយជំនឿយកប្រជាពលរដ្ឋអាហ្វហ្គានីស្ថានបន្ថែមទៀតក្រោយថ្ងៃទី31សីហាតាមរយៈយន្តការមនុស្សធម៌ឬក៏តាមរយៈតំបន់ការបង្កើតតំបន់សុវត្ថិភាពដែលបារាំងនិងអង់គ្លេសទើបបានស្នាក់កំពុងតែរៀបចំស្នើទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលខ្ញុំបានលើកឡើងពីខាងដើមអំបញ្ញមិញស្រាប់ហើយម្យ៉ាងវិញទៀតនោះដើម្បីអាចសម្រេចកម្មវត្ថុបន
ដែលបានជួបប្រទះនៅក្នុងនេតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់ កតាការចរចាបារាំងតាលីបង់បានចាប់ផ្ដើមតែនៅមានស្ថានភាពផុយស្រួយខ្លាំងនៅឡើយសម្រាប់ពេលនេះហើយក្នុងក្របខណ្ឌនៃការចរចាត្រូវរើជាមួយនឹងតាលីបង់បារាំងគ្រងនឹងទៅជម្លៀសយកប្រជាពលរដ្ឋអាហ្វហ្គានីស្ថានដោយចោះចោះចំចំបុគ្គលណាមួយតាមរយៈការជឿងយន្តហោះស៊ីវិលឬក៏តាមរយៈប្រទេសជិតខាងហើយសូមបញ្ជាក់បន្តិចថាក្នុងប្រតិបត្តិការជម្លៀសនេះបារាំងបានសង្គ្រោះប្រជាពលរដ្ឋអាហ្វហ្គានីស្ថានចំនួន 2600នាក់ពលរដ្
មានលទ្ធភាពចាក់ចេញពីអាហ្វហ្គានីស្ថានតាមរយៈប្រតិបត្តិការជំលៀសនៅពេលនេះគឺគ្មានអ្វីក្រៅពីប្រឹងរកមធ្យោបាយផ្សេងដូចជាត្រូវរត់ចេញដោយខុសច្បាប់តាមច្រកប្រទេសព្រំដែនប្រទេសជិតខាងនោះឡើយចាស់អរគុណសុកមិញសម្រាប់បទអន្តរកម្មលំអិតនៅរាត្រីនេះបន្ទាប់ពីបានបើកសន្និសីទនៅទីក្រុងបាក់ដាតជាមួយនឹងក្រុមប្រទេសតំបន់ដើមបូព៌ាលោកអេម៉ានែលម៉ាក្រុងបានបន្តដំណើរនៅថ្ងៃទឹកនេះទៅកាន់ទីក្រុងមូស៊ូលនៅតំបន់ទូឌីស្ថានអ៊ីរ៉ាក់មូស៊ូលជាធ្លាប់ជាមូលដ្ឋានធំរបស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមហើយតំបន់ទូគីស្ថានវិញគឺជាតំបន់ស្វាយ័តអ៊ីរ៉ាក់ដែលបានដើរតួនាទីយ៉ាងសំខាន់បំផុតក្នុងការប្រយុទ្ធយកឈ្នះក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមមកពិសីលំអិតព័ត៌មានលោកម៉ាក្រុងបានធ្វើដំណើរជាលើកទី1ទៅកាន់ទីក្រុងមូស៊ូលអតីតដែនជំរកធំរបស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនេះគឺជាដំណើរជានិមិត្តរូបដើម្បីបញ្ជាក់អំពីការប្រឹងប្រែងនិងការសន្យារបស់បារាំងនៅក្នុងការបន្តការប្រយុទ្ធប្រឆាំងនឹងក្រុមចលនាភេរវកម្មដ៏ខ្មៅងងឹតនេះលោកម៉ាក្រុងបានអះអាងប្រាប់ទៅភាគីអ៊ីរ៉ាក់ថាមិនថាអាមេរិកសម្រេចចិត្តយ៉ាងណាទេទៅថ្ងៃខាងមុខតែសម្រាប់បារាំងគឺបារាំងនឹងបន្តជួយអ៊ីរ៉ាក់នៅក្នុងប្រតិបត្តិការបោសសម្អាតក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមព្រោះថាបារាំងមានសមត្ថភាពបច្ចេកទេសនិងប្រតិបត្តិការនៅមូស៊ូលលោកម៉ាក្រុងបានចុះទៅពិនិត្យដល់ទីតាំងសម្បត្តិបេតិកភណ្ឌជាច្រើនកន្លែងដែលអង្គការ UNESCO កំពុងតែមានគម្រោងជួសជុលនិងសាងសង់ឡើងវិញឲ្យដូចដើមក្នុងនោះមានដូចជាវិហារអ៊ីស្លាមស៊ូនីតអាល់នូរីព្រមទាំងវិហារកាតូលិក Notre Dame de l'Heure ដែលសុទ្ធតែជាសម្បត្តិបេតិកភណ្ឌចំណាស់រាប់រយឆ្នាំហើយដែលត្រូវបានក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមកំទេចចោលអង្គការ UNESCO មានគម្រោងសាងសង់សម្បត្តិបេតិកភណ្ឌនេះឡើងវិញដោយចំណាយប្រាក់ប្រមាណ50លានដុល្លារឧបត្ថម្ភដោយប្រទេសអេមីរ៉ាតអារ៉ាប់រួមគម្រោងនេះមានឈ្មោះថាធ្វើឲ្យក្រុងមូស៊ូលរស់ឡើងវិញនិងសាងសង់ឡើងវិញផងដែរនៅផ្ទះបុរាណរចនាបថអូតូម៉ង់ក្រោមការឧបត្ថម្ភរបស់សហភាពអឺរ៉ុបក្នុងទឹកប្រាក់ប្រមាណ40លានអឺរ៉ូដោយឡែកបារាំងនឹងឧបត្ថម្ភដល់ការសាងសង់សាលារៀនភាសាបារាំងបែបសាសនាគ្រឹះនៅក្នុងតំបន់នេះលោកម៉ាក្រុងបានបញ្ជាក់ថាបារាំងនឹងប្រឹងប្រែងគាំទ្រជួយដល់សហគមន៍អ្នកកាន់សាសនាគ្រឹះនៅតំបន់ក្រុងមូស៊ូលលោកបន្ថែមថាអ៊ីរ៉ាក់នឹងគ្មានលំនឹងគ្មានតុល្យភាពទីប្រសិនណាបើគ្មានការគោរពសហគមន៍សាសនានិងជនជាតិភាគតិចឲ្យបានស្មើភាពគ្នាចេញពីទីក្រុងមូស៊ូលលោកម៉ាក្រុងបានបន្តដំណើរតាមរថយន្តពីដែកទៅកាន់ទីក្រុងអែកប៊ីលដែលជាទីក្រុងធំនៃតំបន់ស្វាយ័តគូកឌីស្ថានអ៊ីរ៉ាក់ដើម្បីជួបប្រជុំជាមួយលោកណេតឈីរវ៉ាន់បាហ្សានីអភិបាលតំបន់ស្វាយ័តនេះនេះគឺជាដំណើរទស្សនកិច្ចជានិមិត្តរូបមួយទៀតរបស់លោកប្រធានាធិបតីបារាំងដើម្បីតបស្នងអរគុណចំពោះប្រជាជនគូកអ៊ីរ៉ាក់